ជំរាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel TV 24 ថ្ងៃនេះខ្ញុំសូមលើកយករឿងមួយដែលមានចំណងជើងថា Waruboro ដែលជាខ្សែភាពយន្តរបស់ជប៉ុនចង់ដឹងអត្ថន័យនៃខ្សែភាពយន្តនេះមានន័យយ៉ាងដូចម្ដេចសូមចូលទៅទស្សនាទាំងអស់គ្នាផ្ដើមនឹងបងនៃសាច់រឿងនៅក្នុងបន្ទប់រឿងមួយបរិម្នាក់ដែលអង្គុយនេះគេមានឈ្មោះថាថាកាគេជាតួឯកនៅក្នុងរឿងនេះហើយគាត់គឺជាសិស្សពូកែប្រចាំថ្នាក់តែម្ដងហើយនារីម្នាក់ដ៏ស្រស់ស្អាតនេះនាងគឺជាតួឯកនៅក្នុងរឿងនេះហើយនាងមានឈ្មោះថាម៉ាដាហើយនាងគឺជាមនុស្សម្នាក់ដែលថាកាគាត់លួចក្រាស់តាំងពីយូរហើយប៉ុន្តែភ្លាមនោះពេលដែលនាងកំពុងអានអក្សរក៏មានសិស្សម្នាក់បានបាញ់ក្រដាស់មកហើយគេម្នាក់នេះគឺជាសិស្សខូចប្រចាំសាលាតែម្ដងហើយគេគឺជាមិត្តភ័ក្ដិរបស់ថាកាតាំងពីតូចមកម្ល៉េះឃើញដូចនេះថាកាគេពិតជាខឹងខ្លាំងណាស់គេក៏បានតុកហើយបានឡើងឈរនឹងស្រ័យទៅកាន់មិត្តភ័ក្ដិរបស់គេតែម្ដងព្រោះថាគេបានធ្វើរឿងមិនសមរម្យមកកាន់មនុស្សស្រីដែលគេស្រឡាញ់មានអីថាឈីក៏បានដើរមកជិតហើយមិនតែប៉ុណ្ណោះគេបានយកក្បាលរបស់គេនឹងទៅអុកក្បាលរបស់តួឯកប្រុសយើងលឹងដួលដាច់ផ្ងាទៅតែម្ដងហើយតួឯកប្រុសរបស់យើងនឹងគ្នាចេះវាយតបអីទេប៉ុន្តែមានអីភ្លាមនោះពេលដែលគេងៀបឡើងគេក៏បានយកក្បាលរបស់គេទៅបុកថាឈីវិញម្ដងប៉ុន្តែតាមពិតគេគ្មានដំណំបុកនោះទេគោលដំណងរបស់គេគឺងើបមកសុំទោសប៉ុន្តែមានណាធ្វើឲ្យថាឈីគិតថាតួឯកប្រុសរបស់យើងគឺហ៊ានវាយជាមួយនឹងគេទៀតផងប៉ុន្តែតាមពិតគ្នាងើបមកសុំទោសសោះហ្នឹងមានអីពេលលូថាឈីក៏បានយកក្បាលរបស់គេទៅអុកក្បាលរបស់តួឯកប្រុសរបស់យើងផាំងសាកសម័យមើលបងប្អូនតើមានរឿងអ្វីកើតឡើងបើមិនបាត់ការចងចាំក៏ស្លាប់ពីអតីតដែរកាត់ចូលមកដល់ពេលបច្ចុប្បន្នវិញម្ដងពេលនេះថាការនឹងថាឈីគេមិនមែនជាស្រីនោះទេហើយថាការពេលនេះគេមិនមែនជាអ្នករៀនសូត្រខ្លាំងពូកែទៀតទេគឺគិតតែដើរវាយគ្នានិងមានបញ្ហាជាមួយសិស្សដទៃទៀតមើលទៅដូចជា gangster អញ្ចឹងហើយសមាជិករបស់ពួកគេគឺមានគ្នា6នាក់ហើយមើលទៅមុខរបស់ពួកគេទៅគឺកាយខ្លាំងណាស់អ្នកណាចូលភូមិអត់បានទេគឺដេញវាយហ្មងជីបសេះគឺពេលរួមធុងបាសតែម្ដងហើយកាត់ចុងមកដល់ថ្ងៃមួយតួឯកប្រុសរបស់យើងនិងមិត្តភ័ក្ដិរបស់គាត់កំពុងតែនៅក្នុងហាងលក់កៅអៅមួយភ្លាមនោះមិត្តភ័ក្ដិរបស់គាត់ក៏បានរត់មកយ៉ាងលឿនដើម្បីប្រាប់គាត់ពីរឿងគេវាយគ្នាគាត់ប៉ុន្តែមានអីពេលរត់ទៅខុសក្រុមទៀតយ៉ាប់ហ្មងភ្លាមនោះគាត់ក៏បានរត់ចេញវិញយ៉ាងលឿនហើយក៏បានឃើញតួឯកប្រុសរបស់យើងនៅពេលនោះភ្លាមនោះគាត់ក៏បាននិយាយថាទៅជួយថាឈីផងព្រោះពេលនេះគាត់កំពុងតែវាយគ្នាជាមួយនឹងសិស្សមួយក្រុមនៅក្រោមស្ពានណោះឮដូចនេះពួកគេក៏ប្រញាប់រត់ទៅភ្លាមប៉ុន្តែពេលទៅដល់ទីនោះមិនដូចអ្វីដែលគេគិតនោះទេថាឈីវាយពួកទាំងនោះរត់ព្រៀតតែម្ដងហើយពេលវាយហើយគាត់ក៏បានហុចលុយនោះទៅឲ្យក្មេងពីរនាក់នៅចិត្តនោះព្រោះថាពួកគេវាយយកលុយក្មេងនេះហើយមើលទៅគាត់ពិតជាចិត្តល្អមែនទែនហើយពិតជាសមជាអ្នកខ្លាហានខ្លាំងណាស់ហើយនៅថ្ងៃមួយសមាជិករបស់ពួកគេ6នាក់ហ្នឹងក៏បានប្រជុំគ្នាដើម្បីធ្វើយ៉ាងណាឲ្យក្រុមគេខ្លាជាអ្នកក្រុមខ្លាំងប្រចាំតំបន់នេះតែម្ដងកម្មវិធីទូរស័ព្ទដៃកំសាន្តដ៏ធំជាងគេនៅប្រទេសថៃហ្វីលីពីននិងឥណ្ឌូនេស៊ីពេលនេះបានមកដល់ប្រទេសកម្ពុជាហើយ TrueID ពិភពកំសាន្តគ្មានដែនកំណត់ហើយគេក៏បានលើកយកតំបន់ធំៗដែលពួកគេត្រូវប្រយុទ្ធជាដំបូងគឺសាលាមួយដែលមានសិស្សនឹងប្រមាណជា150នាក់ឯណោះហើយមេក្រុមរបស់សាលានោះគេដូចជាមនុស្សឈួនអញ្ចឹងហើយចូលមកដល់សាលាមួយទៀតហ្នឹងក៏មានសមាជិកសិស្សច្រើនដែរហើយមេក្រុមរបស់គេហ្នឹងគឺជាមនុស្សដែលមានមាឌធាត់តែម្ដងហើយក្រុមចុងក្រោយហ្នឹងគឺជាក្រុមដែលមានសមាជិកច្រើនហើយពួកគេគឺកាត់សក់ស៊ីនហេតទាំងអស់គ្នាតែម្ដងហើយក្រុមរបស់តួឯកប្រុសយើងហ្នឹងគឺគេបានរៀបគម្រោងដើម្បីប្រយុទ្ធដើម្បីគ្រប់គ្រងតំបន់នេះនឹងធ្វើជាអ្នកខ្លាំងប៉ុន្តែសមាជិកគឺមានតែ6នាក់ទេសូមសរសើរហ្មងមហិច្ឆតារបស់គាត់ពិតជាធំណាស់កាត់ចូលមកដល់ថាកៈវិញម្ដងគេក៏បានដើរទៅរៀនដូចធម្មតាប៉ុន្តែមានអីភ្លាមនោះគេក៏បានមានចំនួនជាមួយនឹងក្រុមមួយទៀតគឺក្រុមរបស់បងម៉ាប់នឹងហើយប៉ុន្តែគេវិញមិនចង់វាយគ្នាជាមួយនឹងកូនចៅនោះទេគេក៏បានសួរថាតើមេរបស់ឯងនៅណាឆាប់នាំយើងទៅជួបទៅមានអីពួកនោះក៏បាននាំទៅជួបមេគេតែម្ដងហើយពេលទៅដល់ថាកៈមិនបានຕົកមាត់អីទេក៏បាននិយាយថាជុំមេគេមិនធាត់ម៉េះមានអីប្រុសម៉ាប់នឹងខឹងខ្លាំងមែនតើវាយថាកៈលឹងទាំងងាប់ទាំងងល់ពេញនឹងតែម្ដងប៉ុន្តែចុងក្រោយមានណាថាកៈក៏បានយកកតារបស់គេវាយប្រុសម៉ាប់ផាំងត្រឡប់ឆឹងតែម្ដងមានណាវាយគេហើយរត់ប្រូចពួកក្នុងកតាបនឹងបាច់មើលដឹងស្អីខ្លះសត្វរបស់ធ្ងន់តែម្ដងមានអីនៅថ្ងៃមួយប្រុសម៉ាប់នោះក៏បាននាំប៉ាពួកទៅវាយថាឈីវិញព្រោះថាគេគឺជាមិត្តភក្តិរបស់ថាកាទាំងតែគ្នាដឹងអីផងណាប៉ុន្តែថាឈីវិញក៏មិនចោះញោមដែរមានអីក៏បានវាយគ្នាជាមួយក្រុមនោះតែម្ដងប៉ុន្តែមានណាវាយមិនឈ្នះគេព្រោះថាសមាជិករបស់ក្រុមនោះមានគ្នាជិត20នាក់ឯណោះហើយគ្នាតែម្នាក់ឯងចុងក្រោយមានអីក៏ត្រូវប្រុសម៉ាប់ធាក់មួយជើងផាំងអង្ងឹតមុខស្លុបហើយលើកនេះដែរថាឈីមិនត្រូវរបួសស្រាលទេគឺត្រូវរបួសធ្ងន់តែម្ដងហើយកាត់ចូលមកដល់ថាកាវិញគេក៏ត្រូវបានសិស្សមួយក្រុមវាយគេដួលទៅនឹងដីដែរព្រោះថាគ្នារបស់ពួកគេគឺមានច្រើនណាស់ប៉ុន្តែស្នាងល្អក៏មានមនុស្សមួយក្រុមបានមកជួយគេមិនតែប៉ុណ្ណោះគឺជិះឡានមកយ៉ាងសង្ហាហើយភ្លាមនោះពួកសិស្សនោះក៏បានសួរទៅកាន់ពួកគេថាពួកឯងគឺជាណាហើយមកចេះដឹងអីរឿងយើងពួកឯងចង់ត្រូវហ៎ភ្លាមនោះបរិសង្ហាម្នាក់នោះគេក៏បាននិយាយថាយ៉ាឯងស្គាល់ថាយើងជាណាដែរយើងគឺជាកាវ៉ាថានាគីគ្រាន់តែបានលឺឈ្មោះនេះ
ភ្លាមពួកក្មេងៗនោះខ្លាចតែម្ដងព្រោះថាពួកនេះគឺជាសេរីចាស់ហើយណាមួយគឺមានបាក់ពួកច្រើនទៀតផងពួកគេក៏បានសំទោសតែមានអីថានាគីគឺមិនអត់អោនឲ្យពួកគេនោះទេក៏បានវាយពួកនោះដួលរៀបរៀតតែម្ដងមានអីពួកសិស្សមួយក្រុមនោះរត់ព្រៀតហើយពេលនោះដែរថាកាក៏បានប្រញាប់មកមន្ទីរពេទ្យយ៉ាងលឿនដោយបានលើកដំណឹងថាថាឈីត្រូវបានសម្រាប់ព្យាបាលនៅទីនោះពេលដែលគេមកដល់មន្ទីរពេទ្យភ្លាមគេពិតជាណថាឈីខ្លាំងណាស់ព្រោះត្រូវបានគេវាយឡើងសន្លប់ស្ទេចដងដេកនៅលើគ្រែតែម្ដងហើយពេលនោះមិត្តភ័ក្តិរបស់គេម្នាក់ក៏បានបង្ហាញលាវអាវដោយប្រាប់ថានេះគឺជាគំរូរបស់ប្រុសម៉ាប់នោះដែលបានវាយគេរហូតដល់របួសថ្នាក់នេះឃើញដូចនេះគេពិតជាខឹងខ្លាំងណាស់ហើយគេត្រូវទៅរកប្រុសម៉ាប់ដើម្បីធ្វើជំរះបញ្ជីហើយមិនរងចាំយូរនោះទេថាការរបស់យើងក៏បានទៅជួបគ្នាជាមួយនឹងប្រុសម៉ាប់នោះតែម្ដងដើម្បីប្រយុទ្ធវាយគ្នាមួយទល់នឹងមួយឲ្យដឹងថាអ្នកណាឈ្នះចាញ់ឬជាអ្នកខ្លាំងពិតប្រាកដហើយហាមមិនឲ្យអ្នកណាមកជួយជាដាច់ខាតហើយមានអីដែលសារតែមានកំហឹងប្រុសម៉ាប់នេះវាយមិត្តភ័ក្តិរបស់គាត់ឲ្យរបួសធ្ងន់មានណាថាការវាយប្រុសម៉ាប់នេះធ្ងន់ធ្ងរមែនតើគឺសន្លប់ឈឹងស្ទុកស្ដឹងនៅលើដីតែម្ដងនៅថ្ងៃបន្ទាប់ថាកានិងមិត្តភ័ក្តិរបស់គាត់ក៏បានដើរទៅសាលារៀននិងកាត់តំបន់ដែលសាស្គីនហេតនោះគឺជាអ្នកគ្រប់គ្រងព្រោះថានេះគឺជាតំបន់របស់ពួកគេហើយភ្លាមនោះពួកសាស្គីនហេតនោះក៏បានរករឿងមិត្តភ័ក្តិរបស់ទូអៃប្រុសយើងប៉ុន្តែគាត់ដោយសារមិនចង់មានរឿងក៏បានទាញមិត្តភ័ក្តិរបស់គាត់ដើរទៅមុខទៀតប៉ុន្តែមានណានៅតែពួកសាស្គីនហេតនោះវាយមិត្តភ័ក្តិរបស់គាត់មិនរងចាំយូរនោះទេគាត់ក៏បានវាយពួកនោះវិញហើយពេលវាយហើយគឺពួកគាត់រត់តែម្ដងព្រោះថាទីទៀតគឺគ្នារបស់ពួកគេគឺមកច្រើនខ្លាំងណាស់ហើយពេលនោះដូចចិត្តមែនសាស្គីនហេតនោះគឺនាំបាក់ពួករបស់គេមកពេញមុខសាលារៀនតែម្ដងហើយមកលោកនេះមិនមកគ្នាតិចទេចិត្ត50នាក់ឯណោះហើយគ្នារបស់ទូអាយប្រុសយើងគឺមានតែ6នាក់ទប់ទល់មិនរួចទេហើយមានអីពួកគេទាំង6នាក់ណាក៏បានចេញតាមទ្វារក្រោយសាលាតែម្ដងហើយដើរជាមួយក្មេងៗអោនត្រូនត្រូនដើម្បីធ្វើយ៉ាងណាឲ្យគេខ្លួនរួចមួយគ្រាប៉ុន្តែមានណាពួកសាស្គីនហេតនោះក៏បានឃើញពួកគេក៏បានថាអូគឺពួកវានៅទីនោះមានណារត់ព្រៀតតែម្ដងបើនិយាយតើក្រុមទូអាយប្រុសយើងសាច់កាមហ្មងគេដេញវាយរហូតហើយសិតអីណាចង់គ្រប់គ្រងតំបន់នេះទៀតប៉ុន្តែមើលទៅរត់រហូតយ៉ាប់ហ្មងប៉ុន្តែមើលទៅលើកនេះគឺធ្ងន់ធ្ងរហើយរតនាក៏មិនរួចនោះដែរព្រោះថាគ្នារបស់ពួកគេគឺច្រើនខ្លាំងណាស់មានអីក៏ត្រូវពួកនោះកាក់វាយគ្រប់គ្នាតែម្ដងហើយក៏បានយកគេមកលើដំបូលអាគារភ្លាមនោះទូអាយប្រុសរបស់យើងក៏បាននិយាយទៅកាន់បងធំនោះថាឯងឆាប់ដោះលែងគ្នារបស់យើងទៅព្រោះថាពេលនេះគឺគេមានរបួសទុកតែយើងនៅទីនេះបានហើយបងធំអ្នកនោះក៏បានយល់ព្រមហើយឲ្យអ្នកដែលមានរបួសគឺចាក់ចេញពីទីនេះប៉ុន្តែមិត្តភ័ក្តិរបស់គេគឺមិនចាក់ចេញឡើយដោយឃើញពួកគេស្រឡាញ់គ្នាបែបនេះបងធំអ្នកនោះក៏បានដកបារីដើម្បីឲ្យគេជួហើយថែមទាំងអុជទៀតផងប៉ុន្តែការអុជនេះគឺជាការអុជឌឺតែប៉ុណ្ណោះមានអីទូអាយប្រុសរបស់យើងទ្រាំបានក៏បានវាយគ្នាជាមួយនឹងពួកនឹងទៀតប៉ុន្តែសភាពជុំក្រោយគឺយើងដឹងហើយគឺវាយមិនឈ្នះពួកនោះទេព្រោះថាពួកគេគឺមានកម្លាំងច្រើនកាត់ចូលមកដល់ថាកាវិញម្ដងគេក៏បានបកហាត់រាងកាយរបស់គេដើម្បីឲ្យខ្លាំងក្លាជាងមុននិងរឹងមាំដើម្បីប្រយុទ្ធជាមួយនឹងពួកអស់ទាំងនោះនៅយប់មួយថាកាក៏បានជួបជាមួយនឹងក្រុមបងធំមួយក្រុមហើយគេបានព្យាយាមប្រយុទ្ធជាមួយនឹងពួកអស់ទាំងនោះប៉ុន្តែមានណាក៏ត្រូវពួកអស់ទាំងនោះវាយនឹងដួលដេកទៅនឹងដីតែម្ដងព្រោះថាពួកគេគឺមានគ្នាច្រើនហើយបាននិយាយទៅថាកាក់របស់យើងគឺសាច់កាមកទៅណាក៏គេវាយដែរគ្នាព្រោះថាពីមុនគាត់ក៏ធ្លាប់វាយគេច្រើនដែរអញ្ចឹងហើយគេសងសឹកហើយបើនិយាយត្រូវវិញគឺជុំវិញទឹះតែម្ដងអ្វីដែលយើងបានធ្វើវាប្រកាសជាត្រឡប់មករកយើងវិញជាមិនខានគាត់ថាយូរហើយនឹងឆាប់តែប៉ុណ្ណោះហើយពេលដែលគាត់ត្រូវបានគេវាយហើយឪពុករបស់គាត់ក៏បានហៅគាត់មកមន្ទីរពេទ្យភ្លាមតែម្ដងព្រោះថាម្ដាយរបស់គាត់ត្រូវបានសន្លប់និងស្មរៈនៅទីនោះហើយឪពុករបស់គាត់ក៏បាននិយាយទៅកាន់គាត់ថាមើលតើឯងធ្វើខ្លួនទៅឯងសំជាអ្នករៀនសូត្រទេម្ដាយរបស់ឯងខិតខំប្រឹងធ្វើការណាស់ដើម្បីយកលុយមកចិញ្ចឹមឯងហើយឯងបានរៀនសូត្រហើយមិនចង់ឯងធ្វើជាអ្នកលេងហើយមើលតើឯងពេលនេះចុះឯងពិតជាធ្វើយើងអស់សង្ឃឹមខ្លាំងណាស់ឮដូចនេះគាត់ក៏បានមើលខ្លួនគាត់ទៅនឹងកញ្ចក់ហើយពេលនោះគាត់ពិតជាខឹងខ្លួនឯងខ្លាំងណាស់មិនគួរណាធ្វើខ្លួនឲ្យដល់សភាពបែបនេះសោះប៉ុន្តែភ្លាមនោះក៏លេចវត្តមានមនុស្សស្រីដែលគាត់ស្រឡាញ់បានមកលើកទឹកចិត្តគាត់និងនិយាយឲ្យគាត់ខំប្រឹងកាយខ្លួនឡើងវិញនៅថ្ងៃស្អែកថានាកានិងថាឈីក៏បាននិយាយជាមួយគ្នាថាឈីក៏បាននិយាយថាបើសិនជាឯងចង់បន្តវេនពីយើងយើងនឹងរួមដៃជួយឯងជានិច្ចប៉ុន្តែភ្លាមនោះក្រុមបងធំក៏បានមកដល់សាលាតែម្ដងដើម្បីរកថាកាជំរះបញ្ជីជាមួយគ្នាហើយក៏បានឲ្យគេឡើងទៅលើដំបូលអគារប៉ុន្តែភ្លាមនោះថានាឈីក៏បាននិយាយទៅកាន់គេថាតោះមិនបាច់ថាកាទេគឺទៅជាមួយយើងតែម្ដងទៅគេធ្វើបែបនេះគឺមិនចង់ឲ្យមិត្តភ័ក្តិរបស់គេត្រូវបានគេវាយហើយគេសុខចិត្តទទួលការរ៉ាប់រងនេះតែម្នាក់ឯងពេលឡើងមកដល់លើដំបូលអគារថាឈីក៏បានធ្វើការសំទោសទៅកាន់បងធំម្នាក់នោះប៉ុន្តែគេវិញមិនព្រមនោះទេហើយមិត្តរបស់គេម្នាក់ក៏បានមកនិយាយជាមួយថាកាថាហេតុអីក៏ឯងមិនឡើងទៅជួយថាឈីអញ្ចឹងឯងសុខចិត្តនឹងឈរមើលបានដែរលឹមនោះគេក៏បានរត់ទៅជួយតែម្ដងប៉ុន្តែមានអីក៏ត្រូវបានពួកនោះចាប់ជាប់មួយសន្ទុះក្រោយមកថាកាគេក៏បានឡើងទៅលើដំបូលអគារនោះដើម្បីទៅដោះស្រាយជាមួយនឹងបងធំនោះហើយពួកគេក៏បានយល់ព្រមនឹងនាំកូនចៅចាក់ចេញពីទីនោះអស់ទៅព្រោះថាគេបានណាត់គ្នាប្រយុទ្ធជាមួយនឹងទូអាយប្ររបស់យើងនៅកន្លែងមួយនៅថ្ងៃបន្ទាប់ទូអាយប្ររបស់យើងនិងមិត្តភ័ក្តិរបស់គាត់ក៏បានពិភាក្សាគ្នាថានៅពេលដែលយើងរៀនចប់ពួកយើងនឹងទៅប្រយុទ្ធជាមួយនឹងពួកបង
ងធំអស់ទាំងនោះហើយមើលទៅពួកគេក៏មិនខ្លាចជាមួយនឹងការប្រយុទ្ធគ្នានោះដែរហើយគាត់ក៏បានទៅជួបជាមួយនឹងមនុស្សដែលគាត់ស្រឡាញ់ហើយបាននិយាយសារភាពក្តីស្រឡាញ់នោះទៅកាន់នាងហើយនាងក៏បានយល់ព្រមហើយបាននិយាយទៅកាន់គាត់ថានាងក៏មានក្តីស្រឡាញ់ចំពោះគាត់ដែរគ្រាន់តែបានឮនាងនិយាយបែបនេះកម្លាំងចិត្តរបស់គាត់គឺមានពេញខ្លួនតែម្ដងហើយនៅថ្ងៃនោះគាត់និងមិត្តភ័ក្តិរបស់គាត់ក៏បានដើរទៅប្រយុទ្ធជាមួយនឹងបាក់ពួកបងធំដែលរងចាំនៅទីកន្លែងណាត់ជួបហើយពេលទៅដល់ទីនោះគ្នារបស់បាក់ពួកបងធំនោះគឺពិតជាមានសានខ្លាំងណាស់ប៉ុន្តែពួកគេនៅតែមិនខ្លាចនឹងដើរចូលទៅដើម្បីប្រយុទ្ធប៉ុន្តែពេលនោះក៏មានមិត្តភ័ក្តិរបស់គេម្នាក់ទៀតមិនហ៊ានចូលរួមប្រយុទ្ធនោះទេគេបានមកអង្គុយតែម្នាក់ឯងហើយបាននិយាយថាទៅលើកនេះប្រកាសជាស្លាប់មែនតើហើយហើយក្រុមរបស់គេដែលត្រូវប្រយុទ្ធពេលនេះគឺមានគ្នាតែ5នាក់តែប៉ុណ្ណោះហើយពេលទៅដល់ទីនោះភ្លាមគឺពួកនោះពាត់ចិត្តតែម្ដងហើយភ្លាមនោះបងធំរបស់គេក៏បានដើរមកនិយាយជាមួយនឹងតួឯករបស់យើងថាពួកឯងមកគឺមានគ្នាតែប៉ុណ្្នឹងទេភ្លាមនោះតួឯករបស់យើងក៏បាននិយាយទៅកាន់គេថាចុះឯងបើសិនជាគ្មានពួកនេះទេឯងក៏គ្មានអីអស់ចាននោះដែរមានអីបងធំម្នាក់នោះក៏ចិត្តស្ងៀមទៀតគេក៏បានឲ្យគ្នារបស់គេគឺវាយស្មើទល់ជាមួយនឹងតួឯករបស់យើងគឺ5ទល់នឹង5ហើយគឺមិនឲ្យអ្នកណាជួយជាដាច់ខាតគ្មានទេវាយគ្នាប្រប្រាប្រព្រោះពេញនឹងតែម្ដងហើយមើលទៅតួឯករបស់យើងទៅមានរួចណាប៉ុន្តែថាឈីវិញគេវាយដៃគូរបស់គេឲ្យដួលទៅនឹងដីតែម្ដងប៉ុន្តែមេបងធំនោះគេពិតជាលេងខូចខ្លាំងណាស់គឺគេយកដំបងមកវាយថាឈីតែម្ដងប៉ុន្តែភ្លាមនោះមិត្តភ័ក្តិរបស់គាត់ដែលស្មមខ្លួនមិនហ៊ានចូលខ្លួនមកប្រយុទ្ធនោះក៏បានហក់ធាក់បងធំម្នាក់នោះផាំងធ្វើឲ្យគេដួលដាច់ខ្នាតទៅនឹងដីតែម្ដងវាយមិត្តភ័ក្តិយើងហ៎ស៊ីមួយជើងទៅយ៉ាងហើយពេលដែលបងធំម្នាក់នោះងើបឡើងគេក៏បានប្រយុទ្ធគ្នាជាមួយនឹងថាកាក់តែម្ដងប៉ុន្តែមើលទៅថាកាក់ដូចជាទៅមិនរួចនោះទេមានអីបងធំម្នាក់នោះម៉ាត់យោតែម្ដងធ្វើថាការរបស់យើងត្រូវមិនស្ទើរទេនៅពេលនោះប៉ុន្តែទូអាយប្ររបស់យើងវិញគឺនៅតែងើបឡើងមកវាយជាមួយនឹងគេដដែលមានអីចុងក្រោយបងធំម្នាក់នោះក៏បានរត់ទៅគ្រៀកទូអាយប្ររបស់យើងជាប់ប៉ុន្តែមានណាទូអាយប្ររបស់យើងក៏បានលើកគេអុកទៅដូចផាំងស្លាប់ឆឹងតែម្ដង KO ហើយជ័យជំនះលើកនេះទូអាយប្ររបស់យើងគឺជាអ្នកទទួលបានដោយពេញទីតែម្ដងគឺការវាយមួយស្មើគឺដឹងឈ្នះចាញ់តែម្ដងថាអ្នកណាខ្លាំងឬក៏អ្នកណាខ្សោយហើយគ្នារបស់បាក់ពួកបងធំនោះក៏គេមិនបានធ្វើអ្វីក្រុមរបស់ទូអាយប្រុសយើងដែរព្រោះគេបានដឹងថានេះគឺជាការប្រយុទ្ធមួយស្មើពួកគេក៏បានដើរចាស់ចេញពីទីនោះហើយនេះគឺចង់បង្ហាញពីភាពអង់អាចនិងមិត្តភាពរបស់ពួកគេគឺមិនផ្លាស់ប្ដូរនិងមិនប្រែប្រួលទោះបីជាមិត្តភក្តិជួបនឹងបញ្ហាអ្វីក៏ដោយហើយមិត្តភក្តិពិតប្រាកដគឺមិនបោះបង់ចោលគ្នានៅពេលដែលមានបញ្ហារឿងក៏ត្រូវបានចប់ត្រឹមនេះសូមអរគុណចំពោះប្រិយមិត្តដែលចំណាយពេលវេលាតាមដានតាំងពីដើមរហូតដល់ចប់និងសូមអភ័យទោសរាល់កំហុសឆ្គងត្រង់ណាដោយអចេតនានិងសូមជូនពរឲ្យប្រិយមិត្តនិងក្រុមគ្រួសារជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើននិងសូមកុំភ្លេចចុច Subscribe និង Follow Page TV 24សង្ខេបរឿងផងណាសូមអរគុណសូមជម្រាបលាតោះ download app TrueID Cambodia ទាំងអស់គ្នានៅក្នុង Play Store ដើម្បីទទួលស្គាល់មានតិការកំសាន្តដ៏ពិសេសជាច្រើនសម្បូរបែបហើយចង់ដឹងថាមានកម្មវិធីពិសេសអ្វីផ្លៃខ្លះនៅទីនេះទៅសាកល្បង download យកមកប្រើទាំងអស់គ្នាណាកុំភ្លេច app TrueID Cambodia app ទូរស័ព្ទដៃកំសាន្តលំដាប់ថ្នាក់អន្តរជាតិនាំចូលពីក្រៅប្រទេសហើយអាចទស្សនាបានដោយឥតគិតថ្លៃថែមទៀតផងរាប់អាណាបានអែមហួរសូមអរគុណសូមជម្រាបលាវ៉ាវកម្មវិធីទូរស័ព្ទដៃកំសាន្តដ៏ធំជាងគេនៅប្រទេសថៃហ្វីលីពីននិងឥណ្ឌូនេស៊ីពេលនេះបានមកដល់ប្រទេសកម្ពុជាហើយ TrueID គឺជាកម្មវិធីទូរស័ព្ទដៃកំសាន្តដ៏ធំនិងសម្បូរបែបដែលលោកអ្នកអាចទស្សនានៅកម្មវិធីជាច្រើនដូចជាខ្សែភាពយន្តរឿងភាគជាតិនិងអន្តរជាតិព័ត៌មានរឿងកំប្លែងនិងអប់រំខ្លីៗវីដេអូ vlog គំនូរជីវចលវីដេអូដំណើរកំសាន្តនិងការភ្លក់មុខម្ហូបថ្មីៗនិងប្លែកៗជាពិសេសមានការផ្សាយបន្តផ្ទាល់នៃការប្រកួតបាល់ទាត់ English Premier League និងការប្រកួតបវរបញ្ញា Miss Multi National Cambodia បញ្ហាម្នាក់ឯងជាមួយគូស្នេហ៍ជួបជុំគ្រួសារជួបជុំគ្នាជួយពីQuite baby because you got that win day. Oh, baby, look at the rig. You can keep control. You can keep control. You can keep control. True ID. You can keep control. You can keep control. Mean that we're good. I'm with it. Cambodia.TrueID ពិភពកំសាន្តគ្មានដែនកំណត់